នេះខ្ញុំឃើញបងប្អូនខ្លះក៏គាត់ចែកបែបនេះណាដំបូងគាត់កាត់មួយខ្ទង់បន្ទាប់មក1ចែកនឹង6អត់បានទេបន្ទាប់មកគាត់ធ្វើការកាត់ពីខ្ទង់ចា11ចែកនឹង6គឺបានដោយសារធំជាងតួចែកអញ្ចឹងណាបន្ទាប់មកក៏ដាក់6ម្ដង6ម្ដង6គាត់យក6ហ្នឹងមករៀបកន្លែងនេះណាចាអញ្ចឹងការរៀបលេខបែបនេះដល់លេខបែបនេះក៏មិនទាន់ត្រឹមត្រូវដែរចាចំណែកលេខនេះវិញម្ដងជាដំបងក៏គាត់កាត់ខ្ទង់បែបហ្នឹងណាប៉ុន្តែគាត់យក4ចែកនឹង4បានម្ដងចា4ម្ដង4 4ដល់4 0អញ្ចឹងទៅបន្ទាប់មកគាត់តម្លាក់ទី0តម្លាក់ទី0ហើយចែកនឹង4អត់បានគាត់តម្លាក់ទី8ទៀតអញ្ចឹងណាបន្ទាប់មកគាត់ធ្វើការចែក4 2ដង8ចា8សង8 0ចាអញ្ចឹងចម្លើយគឺ12អញ្ចឹងបែបនេះក៏ខុសដែរអត់ទាន់ត្រឹមត្រូវទេចំណែកលេខខាងនេះវិញម្ដងកាត់មួយខ្ទង់អញ្ចឹងណាចា9ចែកនឹង9បានម្ដង9ម្ដង9ចា9ដល់9 0តម្លាក់ទី0ចាបានតម្លាក់0មួយទៀតក៏ចែកនឹងបានដូច្នេះគាត់ឃើញចម្លើយមួយបែបនេះក៏មិនត្រឹមត្រូវដែរថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីការចែកចំនួនមានលេខ3ខ្ទង់និង1ខ្ទង់ដោយគ្មានសំណល់សម្រាប់បងប្អូនតូចតូចមានបងប្អូនតូចតូចខ្លះគាត់មានចែកទៅគឺគាត់មានការភ័ន្តច្រឡំខ្លះដែរទៅលើវិធីចែកអញ្ចឹងណាមានតិចតួចដែរដូច្នេះដើម្បីឲ្យកាន់ទៅយកច្បាស់ដើម្បីកុំឲ្យមានការភ័ន្តច្រឡំអញ្ចឹងទស្សនាវីដេអូនេះដូចតទៅចាជាដំបូងយើងធ្វើមើលថាខាងនេះគេហៅថាតំណាងចែកចាខាងនេះលេខ6គេហៅថាតួចែកចែកឃើញគេហៅថាផលចែកណាខាងនេះដកឃើញខាងក្រោមគេជាសំណល់អញ្ចឹងជាដំបូងយើងមើលទៅលួចចិត្តតួចែកចាតួចែកមានមួយខ្ទង់ដូច្នេះយើងធ្វើការកាត់មួយខ្ទង់ដែរប៉ុន្តែមួយចាខាងតំណាងចែកតែមួយណាចែកនឹង6អត់បានទេដោយសារតូចជាងតួចែកចាអត់បានទេដូច្នេះធ្វើការកាត់ពីរខ្ទង់តែម្ដងចាកាត់ពីរខ្ទង់បាន11 11ចែកនឹង6បានដោយសារធំជាងតួចែកហើយយើងសូត្រមេ6តើ6ប្រហែលដងបាន11 6ម្ដង6 6 2ដង12ឡើងអញ្ចឹងដាក់6ម្ដងណាចា6ម្ដង6អញ្ចឹង6នេះយើងរៀបកន្លែងលេខ1ខាងនេះណាចាអត់រៀបខាងនេះទេគឺរៀបខាងលេខ1ចុងទៅលេខ2នេះចាបន្ទាប់មកយើងយក11ហ្នឹងដល់នឹង6តែម្ដងអញ្ចឹង1ដកនឹង6អាកាសទេធ្វើការខ្ចីពីខាងនេះ1ខាងនេះនៅសល់0ចានេះដល់11ចា11 16នៅសល់5ចាបន្ទាប់មក0នេះអត់មានដល់ទេតម្លាក់ទៅចាបន្តទៀតគឺយើងធ្វើការទម្លាក់លេខ4ចាអញ្ចឹងលេខនេះខ្លាយទៅជា54 54ចែកនឹង6បាន6 9ដង6 9ដល់54ចាអញ្ចឹង54នឹងយកម្ដងណា0ចាអញ្ចឹងចម្លើយខាងនេះឃើញ19ណាតែសំណល់0តែម្ដងលេខខាងនេះវិញយើងធ្វើការកាត់មួយខ្ទង់ដូចគ្នាដែរចាអញ្ចឹង4ចែកនឹង4បានដោយសារស្មើគ្នាណាតំណាងចែក4តួចែក4នេះស្មើគ្នាយើងធ្វើការចែកតែម្ដងអញ្ចឹងយើងសូកមេតួ4មក4ម្ដង4ចាអញ្ចឹងយក4ហ្នឹងមកដល់ខាងនេះមក4ដល់4 0ចាបន្តមកទៀតយើងធ្វើបន្ទាប់ពីដកហើយយើងធ្វើការតម្លាក់ម្ដងមួយតួមិនអាចតម្លាក់ម្ដងពីរតួបានណាតម្លាក់ម្ដងមួយតួយកទៅចែកចាចឹងធ្វើការតម្លាក់0មកចាតម្លាក់ម្ដងយកទៅចែកម្ដងចាមិនមែនតម្លាក់ពីរដងទេចាទោះបីជាចែកមិនបានក៏ដោយ0ចែកនឹង4មិនបានក៏ដោយក៏ត្រូវតែចែកដែរដើម្បីបានចម្លើយនៅទីនេះណាចាបើសិនជាតម្លាក់លេខ0ហើយចាចែកនឹង4មិនបានទេត្រូវដាក់ចម្លើយ0ចាចឹងយើងទម្លាក់ម្ដងធ្វើការចែកម្ដង4 0ដង0ចាយើងធ្វើការដកខាងនេះណា0ដក0 0ចានេះ0នេះគឺជាបានមកពីការដកអញ្ចឹងតពីការដកហើយយើងចាប់ដើមទម្លាក់លេខ8មួយទៀតចាទម្លាក់លេខ8យកទៅណាទម្លាក់លេខ8យកទៅចែកនឹង4ណាចឹងបាន4ម្ដង4 2ដង8ចា8ដកនឹង8 0ចាចឹងចម្លើយឃើញ102ណាខាងនេះវិញម្ដងជាដំបូងយើងត្រូវកាត់ខាងតំណាងចែកមួយខ្ទង់ចា9ចែកនឹង9បានស្មើគ្នាអាចចែកបានណាណាចាអញ្ចឹងយើងមកកាត់ពីខ្ទង់ទេដោយសារចែកបានដូច្នេះយើងដាក់យើងសូត្រលេខ9មក9ម្ដង9ចា9ដល់9 0ចានៅក្នុងការធ្វើប្រមាណវិធីចែកគឺយើងទម្លាក់មួយខ្ទង់ធ្វើការចែកម្ដងទម្លាក់មួយខ្ទង់ទៀតធ្វើការចែកម្ដងទៀតអញ្ចឹងយើងចំណាំថាมันអាចទម្លាក់ពីរដងហើយចាំចែកនេះទេអត់ទេណាទម្លាក់ម្ដងធ្វើការចែកម្ដងចាឥឡូវយើងទម្លាក់លេខ0ណាចាទម្លាក់លេខ0នេះម្ដងយើងធ្វើការចែកម្ដងណា0ចែកនឹង9អត់បានទេដូច្នេះចំណាំថាចម្លើយរបស់វាគឺ0ណាចា9 0ដង0 0ដក0 0អានេះគឺ0មកចេញមកពីការដកបន្តមកទៀតតទៅពីយើងដកហើយយើងធ្វើការទម្លាក់លេខ0មួយទៀតមកចាគឺទម្លាក់ទៅចែកនឹង9ម្ដងទៀតចាអញ្ចឹង0ចែកនឹង9អត់បានទេខ្ញុំដាក់ចម្លើយ0ដងណា9 0ដង0ចា0ដក0 0គឺចម្លើយឃើញ100តើឥឡូវយើងធ្វើការចែកនេះវិញម្ដងតើគេធ្វើដូចដែរតើចាប់ដើម ជាដំបូងយើងធ្វើកាត់ខាងតំណាងចែកមួយខ្ទង់នៅខាងតួចែកនេះមានតែមួយតួអញ្ចឹងណាកាលណាតួចែកខាងមានតែមួយតួទេយើងកាត់ខាងតំណាងចែកមួយតួដែរចាតោះយើងសួរថាចែកតើ6ចែកនឹង5បានទេបានភាសាធំជាងតួចែកគឺចែកបានអញ្ចឹងយើងចាប់ដល់0 5ណា5ម្ដង5ចាយកចម្លើយ5ដែលយើងសូត្រមិញហ្នឹងមកយកមកដក6ដក5នៅសល់1ចាបន្ទាប់ពីយើងដកហើយបន្ទាប់មកយើងក៏ទម្លាក់លេខ5ណាទម្លាក់ម្ដងមួយតួចាទម្លាក់ម្ដងមួយតួណាมันអាចទម្លាក់ម្ដងពីរតួបានទេចាទម្លាក់ម្ដងមួយតួដើម្បីធ្វើការចែក15ចែកនឹង5បានទេបានដូច្នេះយើងសូត្រលេខ5មក5ប្រមាណដល់បាន15ចាដាក់5 3ដងណា15អញ្ចឹងណាតាចាប់5ដក15ដល់15 0ចាបន្ទាប់មកទៀតយើងធ្វើការតម្លាក់លេខមួយទៀតដែលយើងតែបានចែកនេះ0នេះណាតម្លាក់មកអញ្ចឹងតម្លាក់លេខ0នេះគឺតម្លាក់ដើម្បីយកទៅចែកចាអញ្ចឹងកាលណាតម្លាក់ហើយចែកនឹងតួចែកមិនបានទេណាអញ្ចឹងចម្លើយត្រូវដាក់0ដងណា5 0ដង0យើងចាប់បានធ្វើការដកណា0ដល់0 0ចានេះគឺជាសំណល់0ចាលេខដែលដកហើយចុងក្រោយគឺសំណល់ហើយចុងក្រោយគេបងណាចាបន្តមកទៀតលេខខាងនេះវិញជាដំបូងយើងកាត់ខ្ទង់ដែរដោយសារតែតួចែកមានមួយតួអញ្ចឹងណាចាតោះមកយើងធ្វើការចែកតែម្ដង9ចែកនឹង3បានអត់បានអញ្ចឹងបាន3ប្រហែលដង3ដាក់3 3ដងណា9ចា9 19 0ចាបន្តមកទៀតយើងតម្លាក់លេខ3ចាតម្លាក់មួយតួសិននេះណាចាអញ្ចឹងហើយបន្តមកយើងធ្វើការចែកតែម្ដងតើ3ចែកនឹង3បានដែរទេបានស្មើគ្នាណាចែកបានអញ្ចឹងយើងដាក់0លេខ3តែម្ដងណា3ម្ដង3ចា3ចាដក3មកចម្លើយគឺឃើញ0ចាបន្តមកទៀតយើងមើលថាតើលេខអស់ហើយនៅលេខ6មួយទៀតដែលអត់ចង់ធ្វើការចែកទេដូច្នេះចាប់ដើមតម្លាក់នេះមកចា1តម្លាក់ដើម្បីយកទៅចែកនឹង3នេះមួយសារទៀតចុងក្រោយណាតា3ប្រហែលដងបាន6ចា3 2ដង6ចា6 16 0តែម្ដងចាអញ្ចឹងលេខនេះសំណល់0ណាចម្លើយ3ដល់12ខាងនេះវិញជាដំបូងយើងកាត់ខ្ទង់ដែរចាដោយសារតួចែកមានមួយខ្ទង់ដូច្នេះយើងធ្វើការកាត់ខ្ទង់ដែរក៏ប៉ុន្តែយើងពិនិត្យមើលណាពេលដែលកាត់មកខ្ទង់ហើយខាងតំណាងចែកនេះវាតូចជាងតួចែកនេះ2มันអាចចែកនឹង6បានទេដូច្នេះយើងធ្វើការកាត់ពីវិញធ្វើការកាត់ពីខ្ទង់វិញណាបើសិនជាមួយខ្ទង់ចែកមិនបានធ្វើការកាត់ពីខ្ទង់តើអញ្ចឹងតើ6ប្រហែលដងបាន27ចា6 4ដង24 6 5ដង30លើសអញ្ចឹងយក6 4ដងណា24ចាធ្វើការដកណា27ដល់24ចាអញ្ចឹង7ដល់4សល់3 2ដល់2 0ចាបន្តមកទៀតបន្តពីយើងដកហើយចាយើងមើលថាតើលេខដែលយើងចែកតំណាងចែកនេះអស់ហើយនៅលេខ0មួយទៀតចឹងយើងធ្វើការតម្លាក់វាមកអញ្ចឹងតម្លាក់មកខ្លាចជា30តែម្ដងអញ្ចឹងយក30ហ្នឹងទៅចែកនឹង6មួយសារទៀតអញ្ចឹងយើងសូកមេ6មក6មកដល់បាន30ណាអញ្ចឹងដាក់6 5ដងណា6 5ដង30ចា30ដក30 0ចាអញ្ចឹងចម្លើយឃើញ45ណាសំណល់សល់0ចា